សួស្តីគ្នាទាំងអស់គ្នាថ្ងៃដែរយើងមកលេងវ៉ាន់ប្លុកនៅក្នុង Minecraft ហើយកុំភ្លេចជួយចុច like និង subscribe ខ្ញុំម្នាក់មួយផងព្រោះខ្ញុំជាអ្នកធ្វើវីដេអូថ្មីថ្មោងច្រឡំតោះយើងកាប់ឈើទាំងអស់គ្នាកាប់ឈើសិនច្រឡំកាប់ឈើកាប់ដីដាក់ប្លុកសិនប្លុកលើអូយមិនចឹងវ៉ាន់ប្លុកយេលេងខ្វៃកាត់តទៀតបានមកអរិឆាវហាលេឆាវបាទលេឆាវមួយអីភ្លុកឥឡូវនេះទូមកលេឆាវមួយកង្ខ្វល់ឆេសដល់លេឆាអត់ដឹងអីផងធ្លាក់មកបាត់ចាប់ឥឡូវយើងនៅពីលេឆាវវិញឥឡូវកាប់ឆេងយកនេះឈើចេញសិនតឡងនឹងឈើតឡងមីនឹងហៅស្អីដែរលេខដើមតាមឈើហើយយើងកាត់ដើមកាត់នេះទាំងគ្នាបាទ chess ដែលយើងកាត់ហើយខាប់ហើយបានជីប no លេឆា No God please no ម្ដាយទៀតចាប់ហើយមកពាក់គំនិតទីបាត់ហើយយ៉ាបានពាក់នេះទីបាត់ខ្វេប្រចាំខ្វេធ្លាក់ងក់ខ្វេមកខ្វេនៅស្ងៀមស្ខ្វេឥឡូវយើងរៀបដកដល់គ្នាឥឡូវនេះយើងកំពុងរៀបបានប្រភេទនេះបាត់លេខបានប្រភេទពីរនេះឆេះជុំមកស្អីគេច្រើនមែនហើយនឹង strawberry ទៀតហើយនឹងនេះទៀតផ្កាហាប់ផ្កាស្អីដែរយើងខ្វល់កាត់ទៅឥឡូវយើងកំពុងកាប់ហើយបាទបានឈើមួយទៀតបាទជុំឈើមេគេមានដលងមានដើមឈើមានដូចធម្មតាឥឡូវនេះយករបស់រៀបទុកសិនបាទកំពុងរៀបទុកសិនចាំតិចមកប្រភេទនៅស្បួរយកអញវាយវិមេវាយប្រភេទចោលដែរយំដៃម្ដាយទៀតធ្លាក់លេងប្រភេទខ្ញុំដាក់ដើមឈើសិនចុះមកដោះដើមឈើគឺអាចច្រឡំចាប់ដើមឈើនេះតាដល់សិនចុំដីអាជីវជាតិអីដីជីវជាតិមុំឥឡូវយើងសុំត្រូវការកាត់ឈើតិចសិនឥឡូវនេះយើងត្រូវការក្រាស់ធ្វើអីបានបន្តិចតួចសិននេះយើងដូចជាប្លុកឈើរៀបជុំវិញសិនឲ្យធ្លាក់ងាប់ឥឡូវនេះយើងរៀបសិនបាទប្លុកលេពងត្រៀបដាក់សាប៊ូធ្លាក់ងាប់លេពងរៀបគ្នាយើងបាទឥឡូវនេះយើងគឺរៀបបន្តមើលសិនដាក់ធ្លាក់ស្រួលសោះលើរៀបបានពាក់កដាយច្រឡំអីណាកាប់បាយសិនខ្ញុំទោសផងសាសម្លេងរំខាននៅទីនេះឥឡូវយើងខ្វល់យើងរៀបប្លុកតទៀតប្លុកទីទៀតមកមើលរៀបទីសិនដាក់ទីសិន1 2 3អូខេបានណារៀបទីប្រាដាក់ប្លុកតដាក់ប្លុកឈើដាក់ដើមឈើនេះវិញតែជិះទៅចាប់ហើយឥឡូវដាក់ដើមឈើនេះមកស្ទីកមកស្ទីកមួយគ្នាយើងឥឡូវនេះយកកាទីទៅបោះទុកនោះវិញអត់ស្រួលហើយនេះទេហើយយើងនឹងមកបានទុកនៅទីនេះលើបានពីដាក់សិនដាក់បានចូលខ្លះសិនដាក់ចេះហើយឥឡូវនេះយើងចាប់ដើមមើលសិនដាក់ដើមឈើសិនប្លុកកាត់ទៅទៀតកាប់ទទួលបានលឹកជុំមកបានជាមេណាសាមកាប់សិនយ៉ាឈើពងទៅការឈើស្រាប់ហើយបានឈើអីណាកាប់ទៅទៀតឈើទៀតកាប់យកទុកជឹងយ៉ាលេឆាច្រឡំហើយលេឆាលេឆានឹងមកយើងព្រួយឯងកាប់ឆេះច្រឡំឥឡូវកាប់ពីសិនលើកវាយជុំលាស់ទៀតឈើប៉ុណ្ណឹងបងដែរគ្នាយើងអត់ដឹងគេនឹងកាស្អីដែរបងដែររៀបប្លុកតដាក់ប្លុកឈើសិនដើម្បីដាក់ដីដល់យើងកំពុងតែរៀបដល់យើងរៀបបានមកជុំអីនៅខ្វះមួយជ្រុងទៀតឥឡូវរៀបតទៀតសិនស្រួលនេះខ្ញុំរៀបការពីកុំឲ្យ
នេះចឹងស្រួលទៅកុំឲ្យធ្លាក់ប៉ុណ្ណឹងបានណាកាប់តទៀតដើម្បីយកនេះដើម្បីត្រៀបទុកបាននេះត្រៀបទុកសិនមកលេឆាជីកច្រឡំហើយលេឆាឥឡូវលេឆាបាត់ទៀតអីខ្វល់ទេយើងកាត់នេះតទៀតអុយបានអាប្លុកស្អីគេអូបានលើលេឆាបាត់បាទលេឆាទៀតសោះលេយើងកាប់ឈើកាប់អីសិនសាររបស់យើងត្រូវការគឺឈើដីយើងសើត្រូវការអីឈើចុងអាឈើនៅនេះគេភ្លេចបាទចឹងក៏ហើយយើងកាប់យកស្អីឈើទៀតយើងនឹងទទួលបានរបស់ជាច្រើនដូចឈើដូចជាអីចឹងគ្នាយើងលើយើងខ្វល់លើយើងកាប់សិនអូបានជួយអាកូនៅតំបន់កំរតាលើខ្វល់រៀបតិចសិនឥឡូវនេះយើងរៀបរួចរាល់ហើយដាក់ឈើបន្ថែមធ្វើកាត់ទីតែមកធ្វើបថៅធ្វើអីសិនដោយសារធ្វើយើងស្រួលជាងមុនយើងកាប់លឿនធ្វើឲ្យស្រួលជាងមុនលើផ្លឹកស្ទីកសិនពូថៅឈើអីមកបាទប៉ុណ្ណឹងហើយយើងទៅយកទៅទុកម៉ាញទុកអីគ្នាយើងដល់នេះយើងដាក់រៀបអីទៀតដាក់ដើមទៀតណាប៉ែជីកខ្ញុំច្រឡំមកយើងភ្លៀងមុំនិយាយបានដើមទៀតកាប់សិនលើនេះទូបានប្រាប់ឈើ2 3 4អីលើរៀបទៅទៀតដាក់ទៅសិនមកយើងរៀបប្លុកជុំវិញគ្នាយើងកុំឲ្យវាយ៉ាប់ធ្លាក់ដាក់ឈើទៀតលើតើឥឡូវរៀបដាក់ថាដាក់ឈើដាំ2កន្លែងលើដាក់សិនយើងដាក់ចឹងមកឲ្យធ្លាក់បាទធ្វើយើងការពារសុវត្ថិភាពនឹងមិនបានផាក់ខវិញទីមិនលេងធប់ដល់នេះឥឡូវយើងខ្វល់យើងកាប់រៀបប្លុកសិនច្រឡំកាប់ច្រឡំទៀតខ្វល់រៀបសិនណាហើយកាប់កដាមកឥឡូវនេះយើងកាប់ហើយយើងដាក់ដីទៀតមកច្រឡំយើងដាក់ដីទៀតមកដាក់ដីមកដើម្បីធ្វើទីលំនៅប៉ុណ្្នឹងហើយយើងធ្វើlạiដាំដើមអីគេអាផ្លែបេរីនឹងទៀតមកឥឡូវនេះយើងដាក់ឲ្យមកយើងក៏ទៅយកមើលទៅឆេះមានផ្លែបេរីយកផ្លែបេរី2ដាក់មកយកទៅដាំហើយយើងអាគោ2 3ក្បាលចេញឃើញឥឡូវយើងកំពុងតែនេះឥឡូវយើងកាប់ប្លុកទៅទៀតឈើលឹកដីលឹកអត់កាប់អាគោកំងទៀតកាប់ចោលហើយលេងខ្វល់យើងកាប់ជីកបែកាប់ដីកាប់ឈើមកលើបានឈើទៀតចុំឲ្យបានជាតិចហើយនឹងបរិពីផ្លែហើយនឹងដើមឈើលេងកាប់មកចម្រៃលេងខ្វល់យើងកាប់តទៀតហើយយើងកាប់អីឆេះបាងទៀតច្រើនណាស់លើកពេញនេះបានជ្រុកមួយទៀតបាត់ហើយយើងខ្វល់កាប់តទៀតយកដីងាគោរំខានយើងឆេះបោះហើយដើមឈើអីគេនេះឥឡូវយើងយកអីបានបន្ថែមបើសិនមើលសិនអីខ្លះកាប់មួយចោះកាប់មួយទៀតច្រឡំខ້ອຍអីណាលូទៀតមកធ្លាក់បាត់ធ្លាក់ដើមយកឈើទៅដាំវិញលើយករបស់ទុកសិនបើយកទុកអញ្ចឹងឥឡូវនេះគឺយើងទៅការក្រាស់ធ្វើរបស់បន្ថែមរបស់ចិត្តគ្រូទៀតហើយនឹងដាំដើមឈើបន្ថែមលើរៀបប្លុកសិនខ្ញុំរៀបចឹងអីគ្នាយើងឥឡូវនេះរៀបហើយតមកយើងត្រូវការដាក់ដីដាំដើមឈើហើយយើងខ្វល់យើងទៅកាប់នេះតទៀតកាប់ចោលមកយើងកាប់ដីតទៀតយើងខ្វល់ទេបានគោទៀតបាត់ហើយកាប់ចោលដែរមួយងាប់ចាប់ឥឡូវយើងខ្វល់យើងកាប់ទៅលឹកជ្រុកឥឡូវយើងខ្វល់ទេយើងត្រូវការកាប់បន្តទៀតស្អីខ្លះជ្រុកនេះខ្ញុំសូមទោសគ្នាយើតែសារខ្ញុំរៀបចូលសលេងថ្ងៃដំបូងហើយខ្ញុំបង្កើតវីដេអូថ្ងៃដំបូងផងឥឡូវយើងកាប់សិនគងទៀតច្រឡំបើឆាបាត់ចាប់ក្រាប់ថៅទៀតសិនក្រាប់ថៅទៀតមកទុកកាពីខ្លួនដល់យើងក្រាប់ថៅទៀតយើងស្លាប់គោបានងប់ចោះដើមឈើអីណា
mà cô nó khan bị là dương phó dương cặp to tiết cặp chữ cặp đây cặp ấy to tiết lại trang ngọt lại dương cũng phó dương cặp đi anh chơi bạn đấy lỡ dương đi sân cặp đây và thêm là mấy giờ bạn tục của lời dương cặp tới ra giờ buộc corona ở toàn miền thật chứ chỉ là nó với cặp chào mối cặp chào pí và làm khá đi không có cặp là tiết ở đây giờ bọn lại cặp khập phở ở chuột tiết mùi giờ khuy nè cặp kho lột khuy chọc bên khơi cặp là tiết chuột khán là có cái gì chứ khán là bây giờ có bao giờ từ cặp to tiết đầm bay vô lọc chỉ ra lấy bọn cặp ở cặp to tiết sân cặp tới đừng bên là bàn thò thế ô là vậy này là vậy đợi những trăm tí tiết tới tập caro chẳng bởi những ăn mà đò phải lớn đi tụ bán block với mình thành tiết là ước ban chúng vùng tới các chú strap bóng cặp sân bên này giá trừ chỉ bảo thay thì bà đây này giờ ơi trời creeper rất chả làm chọc anh ơi lên cái creeper một fly lại giúp on lấy cái bà mưa hai đứa bà đời gì cần bây giờ vô bán sân này là lại chỉ được tỷ 4 đấy thì giờ ơi bà chết đói lại giờ cũng qua tịch on lấy cái này chọc đừng mấy cái này giờ on lấy nhé chào bà chết đói chọc mà bà block mọi nè làm tập bài đã có cái gì đừng quay cặp to tiết mà bà block tiết tập bài một bài lứa để cặp với sân ơi tập bài chứ lấy cái phone với chứ tập bài đã có cái gì qua cặp bàn bài kia đây trong bàn block chờ please lời giờ cũng khó giờ tất cả bài với tiết ơi bài drop bàn mấy té chung chỉ vực trong bên đi tập bài nó có lần đi buông cặp lòng chụp bay thì cũng rồi ấy lần mấy té bạn đặt vào game mình cái bờ block men đây cũng khó mà block tạt nó có tôi mấy trong cắt bay kìa đây cũng khó giờ người ta lấy bà đi ấy bạn học mỗi tiếng đấy dùng cả video cháo lấy tụi bạn búa nâng học prui lớn đi giờ tới cả cặp một cháo sân cho cặp giờ học YouTube sân bạn bạn lại đi một tất cả đây bạn thọ ti đây quay sân lấy bộ tất cả quay thọ sân nếu như vậy đó cái này ở bạn đâyទៀតchơi tìm phải bạn chơi ấy bạn đã có vậy lấy điệp sân quay vì sân lợi như từ cả cặp thọ nó bị vô thọ từ tục ở cả bạn không bạn thọ tiền đây tập bài là có cặp sân để đi vô bộ cặp thọ đá lấy bộ cặp hay không lấy kia cặp bạn ok ở đây nghiệm thì chơi gì đó người bạn tổ hai sân người bạn tổ để hai sân thời cả thì thêm một tục của hai sân đây những tất cả yêu các thì thêm một tục sân cái hàm học lúc hãy lấy video này xem xong chập đợt trầm nắng xong rong trăm vẽ pi to tiết xong rong trăm phía pi to tiết goodbye.